រឿងបរោះពីរនាក់បរទេសតោះតែងគ្នាខ្ញុំប្រកាសណាអាត្មាភាពឈ្មោះធឿនភក្តីរៀននៅសាលាពុទ្ធិកបឋមសិក្សាបញ្ញខេតារាមទូត្រីត្បូងអានរឿងបរោះពីរនាក់បរទេសតោះតែងគ្នាមាននិទានមួយដំណាលថាមានបរោះពីរនាក់ម្នាក់ទៅសងគុណគេម្នាក់ទៅធ្វើបុណ្យចៅម្នាក់បរទេសទៅចៅម្នាក់បរទេសមកចៅទាំងពីរនាក់បរទេសមកប្រទះគ្នាពុំព្រមជាគ្នាក៏ឆ្លោះគ្នាជាយូរតោះតែងតែខូចបងចំណីចំណប់ផ្លែឈើទីតីអស់ហើយនាំគ្នាទៅប្តឹងចៅក្រមពុំអាចជំនុំជម្រះឲ្យចៅទាំងពីរនាក់ទើបនាំចៅទាំងពីរនាក់ឡើងទៅក្រាបបង្គំទូលព្រះមហាក្សត្រមានព្រះបន្ទូលដណ្ដឹងចៅទាំងពីរនាក់ថាបានជាប្រស្ដែងទាំងពីរនាក់បរទេសពុំព្រមជាគ្នានេះតើមានដំណើរដូចម្ដេចបរោះម្នាក់ក្រាបបង្គំទូលថាខ្ញុំព្រះបាទអម្ចាស់នេះបរទេសទៅធ្វើបុណ្យបានប្រទះនឹងចៅនេះពុំព្រមជាឲ្យខ្ញុំបាទអម្ចាស់ឡើយម្នាក់ទៀតក្រាបទូលថាដើមឡើយមានមនុស្សម្នាក់នៅទីឯណោះគេមានគុណនឹងខ្ញុំព្រះបាទអម្ចាស់ឥឡូវនេះគេមានទុកធំខ្ញុំព្រះបាទអម្ចាស់បរទេសទៅសងគុណគេវិញជាប្រញាប់បានមកប្រទះនឹងរទេសចៅនេះពុំព្រមជាឲ្យខ្ញុំព្រះបាទអម្ចាស់ឡើយព្រះមហាក្សត្រមានព្រះបន្ទូលខាត់សេចក្តីថាព្រះស្ដែងដែលទៅធ្វើបុណ្យត្រូវសងរបស់ព្រះស្ដែងដែលទៅសងគុណគេព្រោះព្រះស្ដែងដែលទៅធ្វើបុណ្យនោះគឺទៅដោយចិត្តសទ្ធាមិនមែនធ្វើបុណ្យលៀបបំណងអ្វីឡើយឯព្រះស្ដែងដែលទៅសងគុណគេនោះព្រោះកាលខ្លួនមានទុកគេដោះទុកខ្លួនឥឡូវនេះដល់គេមានទុកវិញត្រូវតែទៅរំដោះទុកតបស្នងសងគុណគេវិញដែលហេតុតែព្រះស្ដែងមួយបរទេសពុំព្រមជាទើបព្រះស្ដែងនេះខាត់បងទៅសងគុណគេនៅឯណោះព្រះមហាក្សត្រទ្រង់កាត់សេចក្តីដូច្នេះចៅទាំងពីរនាក់ចូលចិត្តហើយថ្វាយបង្គំលានាំគ្នាទៅកាន់លំនៅអាត្មាទីតីហោងដំណើររឿងចប់តែប៉ុណ្ណេះ